បងហងតានេះបងហ្នឹងឯងធ្វើការមួយខ្ញុំគាត់ធ្វើអីហ្នឹងថតឲ្យមេមើលសិន បងមកសេះស្រួល អត់អីបងបងដកដង្ហើមឲ្យស្រួលមកណាហ្នឹងហើយអត់អីទេបង អរគុណប្អូនបើអត់មានប្អូនប្អូនថាជាពិបាកជាងហ្នឹងឯង អត់អីទេបងអត់អីទេមិនមែនជារឿងធំដុំទេបងសំខាន់ឲ្យតែបងបានធូរទៅបើសិនបងបានធូរអញ្ចឹងខ្ញុំសុំលាបងទៅវិញហើយ ចាប្អូនចាអរគុណប្អូន បាទបង មេបងហងធ្វើការមួយយើងណាខ្ញុំមិនដឹងថាគាត់ទៅធ្វើអីមួយណាគេនេះមេសាក់មើលនេះ ធម្មតាហុងគឺជាមនុស្សល្អហើយមិនគួរណាស់ហុងមានរឿងអញ្ចឹងសោះកាត់ឡើង មែនហ្នឹងម៉ែបើសិនជាព័ត៌មានណាខ្សោះខ្សោយឬក៏បែកខ្ចាយចេញទៅហ៎ដឹងក្រុមហ៊ុនយើងទៅជាបែបណាឯង ឥឡូវអត់អីទេរឿងហ្នឹងចាំខ្ញុំទៅដោះស្រាយហើយគិតគូរលើរឿងហ្នឹងណា ចាម៉ែ ហុង បាទមេ រឹងមិញណាខ្ញុំមានព័ត៌មានតាក់ទងរឿងអាស្រ័យដល់ក្រុមហ៊ុនណាហុង អឺរឿងអាស្រូវក្រុមហ៊ុនមេ នេះហុងនេះរឿងនេះហុង អូមេមិនមែនទេមិនមែនជារឿងអាស្រូវឬជារឿងអាក្រក់ទេមេយល់ច្រឡំហើយចាំខ្ញុំធ្វើការបកស្រាយមេ ផតាំងមានប៉ុណ្ណឹងហើយហុងឯងនៅបកកែទៀត មេ ឥឡូវខ្ញុំបញ្ឈប់ហុងឯងត្រឹមហ្នឹងហើយចាប់ពីស្អែកទៅហុងឯងឈប់មកធ្វើការទៀតចោះ OK មេខ្ញុំសុំធ្វើការបកស្រាយសិនមេមេយល់ច្រឡំហើយបងអត់ទោសបងខ្ញុំសុំធ្វើការកន្លែងបងធំ អូបងឯងហ្នឹងហើយឃើញផ្ទុះរឿងអាស្រូវក្នុងបណ្ដាញសង្គមខ្ញុំអត់ត្រូវការមនុស្សបែបហ្នឹងឯង អូម៉ែបាទម៉ែបាទម៉ែ កូនសុខសប្បាយអត់ បាទម៉ែបាទកូនសុខសប្បាយទេម៉ែចុះចុះម៉ែវិញម៉ែ ហ្នឹងហើយកូនម៉ែសុខសប្បាយទេកូន ម៉ែចុះប្អូនប្រុសខ្ញុំយ៉ាងម៉េចហើយម៉ែ ចាកូនប្អូនប្រុសរបស់កូនមិនតន់ល្អប្រសើរទេកូនអើយថ្ងៃមុនកូនផ្ញើលុយមកឲ្យម៉ែម៉ែព្យាបាលជំងឺប្អូនកូនហ្នឹងអស់ហើយហើយគាត់ក៏មិនតន់បានធូរស្បើយដែរកូនអើយ បាទម៉ែចាំកូនខំប្រឹងខិតខំធ្វើការហើយដើម្បីយកប្រាក់ផ្ញើជូនម៉ែទៀតណាម៉ែណា ចាកូនចាអញ្ចឹងកូនខំប្រឹងធ្វើការហើយថែរក្សាសុខភាពផងកូនណា បាទម៉ែបាទម៉ែអរគុណច្រើនម៉ែជម្រាបលាម៉ែ ចាកូនចា ហឹម ប្អូនប្អូនមានរឿងអីមិនសប្បាយចិត្តមែន បាទបងអត់អីទេគ្រាន់តែខ្ញុំមានរឿងមិនល្អ ឲ្យបងសុំទោសបងគិតថាប្រហែលមកពីបងហើយទៅធ្វើឲ្យប្អូនមិនសប្បាយចិត្ត មិនមែនទេបងមិនមែនទេកុំគិតអញ្ចឹង ប្អូនមានរឿងអីមិនសប្បាយចិត្តអាចប្រាប់បងបាន បាទបងតាមពិតទៅប្រហែលជាវីដេអូដែលខ្ញុំជួយបងថ្ងៃមុនហើយគឺធ្វើឲ្យគេយល់ច្រឡំហើយខ្ញុំព្យាយាមប្រាប់គេដែរប៉ុន្តែគ្មានអ្នកគេជឿខ្ញុំសោះហើយពេលនេះខ្ញុំត្រូវការលុយជាចាំបាច់ដើម្បីផ្ញើទៅឲ្យម្ដាយខ្ញុំមើលជំងឺប្អូនខ្ញុំនៅឯស្រុកថែមទាំងក្រុមហ៊ុនដែលខ្ញុំធ្វើការបានបណ្ដេញខ្ញុំចេញពីក្រុមហ៊ុនទៀត អូអញ្ចឹងតើប្អូនធ្វើការនៅក្រុមហ៊ុនអីដែរ ខ្ញុំធ្វើការនៅក្រុមហ៊ុនទីគីបង អូក្រុមហ៊ុនរបស់បងអូនអូនអាចទៅជាមួយបងបាន ពិតមែនទេបង ពិតមែនតោះទៅមួយបងអូន អូបាទបាទអង្គបាទ មកអូន មេហៅពួកខ្ញុំមកមានការអីដែរមេចាំខ្ញុំប្រជុំហុងឯងតាហុងឯងមកធ្វើការអីទៀតមកអីមកធ្វើអីទៀតហ្នឹង ឈប់សិនហេងហេងដឹងអត់ហងជាអ្នកមានគុណរបស់ខ្ញុំថ្ងៃមុនហ្នឹងខ្ញុំខ្ជិលបានហងជាអ្នកជួយខ្ញុំហេតុអីបានហេងជាមេរបស់គេបញ្ឈប់បុគ្គលិកទាំងដែលហេងមិនទាន់ដឹងរឿងច្បាស់ហេងធ្វើឲ្យហងមិនសប្បាយចិត្តហើយមានរឿងលំបាកក្នុងជីវិតគ្មានលុយសម្រាប់ព្យាបាលជំងឺរបស់ប្អូនហើយអីបានហេងធ្វើអញ្ចឹង បានមេបាទខ្ញុំពិតជាបានបញ្ឈប់ហុងទាំងខ្ញុំមិនទាន់ដឹងរឿងច្បាស់ពិតមែនថ្ងៃក្រោយខ្ញុំមិនឲ្យរឿងនេះបានកាត់ឡើងទៀតទេ សុំទោសមេដែលថ្ងៃមុនខ្ញុំបានចែកចាយវីដេអូដែលមិនច្បាស់លាស់ខ្ញុំនឹងមិនធ្វើឲ្យរឿងនឹងកើតឡើងម្ដងទៀតនោះទេ ហុងឲ្យខ្ញុំសុំទោសទាំងដែលខ្ញុំបញ្ឈប់ហុងថ្ងៃមុនទាំងដែលខ្ញុំមិនទាន់បានដឹងរឿងច្បាស់ ខ្ញុំក៏សុំទោសហងដូចគ្នាដែរ អត់អីទេរឿងកន្លងមកខ្ញុំអត់ប្រកាន់ខាងទេ OK អញ្ចឹងនាំគ្នាទៅធ្វើការវិញចាស់ បាទទេ នំចង្កឹះទីគីមាន3រសជាតិសម្រាប់ជ្រើសរើសរសជាតិស្ទ្រូប៊េរីរសជាតិសូកូឡានិងរសជាតិទឹកដោះគោនំចង្កឹះទីគីមិនផ្អែមខ្លាំងឈ្ងុយឆ្ងាញ់។